្នាឥឡូវយើងកំពុងតែធ្វើការចេញជាមួយនឹងប្រភេទម៉ូតូ CB919cc ឥឡូវអតិជនយើងគាត់យកចេញទៅហើយចាគាត់ដាក់ពាក្យជាប់ឥឡូវគាត់មកយកចេញទៅបងបងសម្លាញ់តគ្នានេះឥឡូវ say goodbye 919cc មានតែមួយទេដូចខ្ញុំជំរាបប្រាប់បងចឹងគឺមកឲ្យតាន់តែមកមិនតាន់គឺអស់អញ្ចឹងហើយឃើញទេឥឡូវអតិជនដែលគាត់ចង់មើល CB 900គឺច្រើនមែនតើឃើញទេចង់ទៅបច្ចុប្បន្នអតិជនមកយក CB 919តែឥឡូវគេយកបាត់ទៅហើយយឺតមួយចំហៀនបងប្អូនតាគ្នាណាចាអូយស្រស់ស្អាតខ្លាំងមែនតើប្រភេទម៉ូតូនេះគឺអត់ទៅមានណាបងប្អូនគឺកម្រមានខ្លាំងមែនតើបងប្អូនតាគ្នាណាអញ្ចឹងដូចខ្ញុំជំរាបប្រាប់បងណាស្រឡាញ់នៅក្នុងការ live បងបងមកលឿនចាអូខេបងបងអាចធ្វើការដាក់ពាក្យបងមលោះបានដូចគ្នាទិញដាច់ក្បានវ៉ៃដូក្បានជាមួយនឹងហាងប្រាក់សម្បត្តិតានាលជូនបង2 3ឆ្នាំថែមជូនបង800មុខបោកបានបបោចេញសេវាថ្លៃធ្វើបានបបោជូនបងដូចគ្នាអូខេស្អាតស្អាតខ្លាំងមែនតើបងបងតាគ្នានេះចាស្រស់ស្អាតខ្លាំងមែនតើអូហយចាំតាមមកឥឡូវគេយកបាត់អីចាអត់ដល់លើនេះសិតអ្នកដែលចង់បានបងនេះសិតអ្នកដែលចង់បានណាគាត់មកទិញណាចាតែអស់លីងបងតាគ្នាណាអរគុណច្រើនបងចេញទៅហើយហេងហេង919